សួរបងប្អូនពុកម៉ែទាំងអស់គ្នាបាទក្នុងមេរៀនក្នុងឱកាសនេះគឺចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបថតសំឡេងចេញពីកុំព្យូទ័រដែលឮសូរសំឡេងងូងាងណាបាទដូចជាសំឡេងដែលបងប្អូនកំពុងតែស្ដាប់ហ្នឹងឃើញសំឡេងលន់សឹកខ្ទល់សូងងឿងឯងបាទអញ្ចឹងចំណុចដែលចាប់ផ្ដើមពួកខ្ញុំមិនតាន់បានសេរីទេដោយសារតែខ្ញុំចង់បង្ហាញវីដេអូនេះដើម្បីឲ្យបងប្អូនទាំងអស់គ្នាធ្វើតាមខ្ញុំដើម្បីបញ្ឈប់នៅសំឡេងដែលលាន់ឮងឿងឬក៏ងាងនៅក្នុងការថតសំឡេងក្តីការនិយាយនៅក្នុងកាសក្តីបាទឬក៏មីក្រូហ្វូនក្តីដែលចេញតាមរយៈពីកុំព្យូទ័រណាបាទពីកុំព្យូទ័រ desktop ភាគច្រើនគឺបញ្ហាគឺកើតឡើងនៅក្នុងបញ្ហា desktop ចំណែកឯ laptop ក៏មានដែរក៏ប៉ុន្តែមានពេលដែលយើងដោតភ្លើងចូលណាពេលដែលយើងដោតដុំ adapter វាចូលក៏វាលឺសូងងឿងដូចគ្នាបាទហ្នឹងសម្រាប់កុំព្យូទ័រ laptop តែបើសិនជាយើងដកដូចចេញវាអត់លឺសំឡេងងឿងទេបញ្ហាហ្នឹងគឺវាឆ្លងចេញមកអំពីចរន្តភ្លើងបាទចឹងដើម្បីកំណត់វាបានបងប្អូនសូមចូលមកកាន់កន្លែងនេះបាទកន្លែង speaker នេះបាទយើងចុច mouse ស្ដាំលើវាយកពាក្យថា recording device បាទបន្តមកទៀតយើងនឹងឃើញសំឡេងដែលជា microphone ណាគឺសញ្ញាក្រេសបានន័យថាយើងកំពុងតែប្រើ microphone ហ្នឹងបាទបន្តមកទៀតចុចលើវាយកពាក្យថា property បាទហើយយើងចូលមកកន្លែង advance បាទចូលមក enhancement នេះបាទចូលមកកន្លែង enhancement ហើយយើងដាក់សញ្ញាក្រេសឲ្យវាមួយទៀតបាទយក DC offset cancellation នេះមកបងប្អូនណាហើយនឹងនេះក្រោមនេះយើងក្រេសវាទាំងពីរមកបាទអាហ្នឹងបើសូមបងប្អូនធ្វើតាមខ្ញុំឲ្យគ្រប់លក្ខណៈបាទបន្តទៀតចុចអូខេបាទហើយចុចអូខេទៀតមកបន្តមកទៀតចូលមកកន្លែងហ្នឹងដែលយកពាក្យថា playback device ម្ដងបាទចូលមកយកពាក្យថា playback device បងប្អូនបើសិនជាមាន playback device ដែលផ្លាក់ជាមួយនឹងកុំព្យូទ័រច្រើនបងប្អូនដូចជានេះជាដើមបងប្អូនយកតែអាណាដែលមានសញ្ញាគ្រីសនឹងបានហើយណាបាទបន្តមកទៀតចុច mouse ស្ដាំដូចគ្នាហើយយកពាក្យថា property បាទបន្តមកទៀតយើងអានេះយើងមិនបាច់សេរីទេបាទយើងមកចូលកន្លែង advanced នេះមកហើយបន្តមកទៀតយើងយកនេះបាទសេរីកន្លែងនេះបងប្អូនណាបាទអានេះដើមរបស់វាគឺ4800បាទលេខដែល24 4800ណា MHz ណាបាទ stereo quality អញ្ចឹងបងប្អូនត្រូវជ្រើសរើសយកមកបាទ44និងលេខ100បាទបងប្អូនរើសយកនេះណាបាទ44ហើយលេខ100មកបាទ44លេខ100 24 bit ដូចគ្នាបាទបន្តមកទៀតចុច apply បាទពេលដែល apply បងប្អូននឹងបាត់សំឡេងសំឡេងមួយសន្ទុះបាទបងប្អូនបើដោតកាសដោតអីបងប្អូនអាចដកវាចេញហើយដោតវិញសារថ្មីបាទដោតសំឡេងសារថ្មីណាបាទអញ្ចឹងចុច apply មកបាទហើយចុច OK អញ្ចឹងបងប្អូនប្រកាសជាបានបាទនៅសំឡេងដែលឈប់លាន់ឬសូងងឿងងាងណាបាទអញ្ចឹងបងមេរៀននេះគឺប៉ុណ្ណឹងបងប្អូនណាបាទសូមបងប្អូនបាទអានេះបន្ទាប់ពីខ្ញុំដកពេលដែលយើងកំណត់រួចហើយខ្ញុំដកកាសវាចេញណាបកដកដូចវាចេញបាទដូចដោតទាំង speaker ទាំងដូច micro ហ្នឹងយើងដកចេញមួយសាវបាទហើយយើងដោតចូលទៅវិញបាទហើយបើសិនជាបងប្អូនសម្រាប់ដាក់ពពួក Realtek Audio បាទ Realtek Audio ណាបាទពពួកអស់នេះបងប្អូនអាចបិទនៅចូលកន្លែង microphone នេះបិទនៅ playback volume បិទអស់មកបាទបិទកន្លែងហ្នឹងអស់មកបងប្អូនប្រកាសជាលេចលឺហើយបាទហើយបងប្អូនអាចថតបានធម្មតាឬសំឡេងព្រោះធម្មតាបាទអញ្ចឹងមេរៀនហ្នឹងប៉ុណ្ណឹងបាទ